But so Jumrib Su Primat Facebook Kitty Mitray. Ngay nay chúng bạn xô nào đó mình kể từ chưa xong bằng hàng mục chỉ tham gia đoàn tiệc này không cầm về thì talk show live bạn talk show live phải ngày nay chúng nên live chỉ mỗi nâng lục Big Swan Ra bạn lục Swan Ra chỉ mỗi nâng lục Suvi Chay bạn cho ngày xong mà bằng phone mấy ta chơi chơi mà đồng bây giờ nhầm xong cả share từ bọn phụ ôn dân bạn chơi nghe lục miệt xoắn ra chỉ mới nâng lục so với chơi bạn ô mày có kìa bài tự màu chơi vậy ngay sống tổ về tập lọc khang mà ông bố mới khơi giang mạch đáy nhóm thức chìa giọt đồ bạt tập màu bên ngay tái nhóm khơi rút hiếp với tới chìa mặt khang với ạch hồn tập màu nhóm vinh sắc yeah. Ở ấy bên tay bong mới khơi bị chà, chẳng á bị bạ chẳng bạn sông to, tay mưa nó không biết khơi chứ bạn, ở đây chẳng có bạn này bạn sông chơi bạn màu ní cờ lục sâu vị chay, nhà ní dân miền nhiều độ bao dương cứ lô cờ biết xoắn ra đại chi mình trai chọn phu bỏ cái nắp bạc sừng cô chiết hay có chi nẹt tổ nội dụng bài và nẹt tổ nội dụng bài để chọc khung du chân kê và du chân kê không độ bao bạch ca hôn sai năng anh chân sông bóng bồn chui mê ta điện share từ bạn trong sông ca anh nhạt share đại đồng bài dân đó hay rong quê rong chăm quạt chồ mau nâng dương trong chủng đề tha bát thiên đập bọt ngày nấy cứ dương thôi dạng na cắt bật thoi nơi chủng lúa nơi yếu bài nơi tây nông đầm bấy dương chiên tự đào cá rúp rùm cầm lăng mà hà sa mà kỳ khmai vay lúc từ múc bà chăng cho mỗi nâng rộp bò phôn sai mà bò phôn sai hay ca rụp rùm cầm lăng đi vì miên ịt tự bồn khăn nạ đòi xa tái bê ni cầm lăng tụ cả nạ bạc bà chìa chôn nó cứ bà mô bà đông mà bà mô bà đông bà mô bà đông chìa cầm lăng thông chân hay tiêm tia ai cu bà đẹp bà cứ cả nạ bạc bà chăng nâng tự tại rụp rùm cầm lăng mình trâm tái xung cố chết ấy cứ nẹ nà xin ai ha chết nẹ nà xin ai ha bà chìa tập tay nẹ nà xin ai ha đòi thà rụp bọp miền ắt tập tài nghiệp phe bồ nạp phe tập đầy độc bóp để miền ca áp bị vót đòi xây ray chun lươn dưng của mô prung tận óc niềm màu nắng tới chia sầm pon là mất môi đỏ thông mà làm bay bay bắt đục bay lục tờ lơ chắc không cứ à không bên không share tới tích số mọi bằng phôn chơi chơi rùa mà bàn áp chân cầu có hay mong đi nhưng mong bằng bật bật nơi bật tê khám ái và hai chìa miền bằng bộ khắc của bông tay thôi đầm nà thôi đầm nà khi ông nâng sông chỗ chùm môi nâng lục sô vị cháy sân mà toàn khơi gọt màu tế và sông sốc sô vị cháy gọt nhà hello máu đầm bây giờ bà hello lúc mình dần ra gọt bạn biết bị chia máu và chân bàn tay là trở lại về tại tập thứ đó nó còn nó tần sen để cho mà like bạn tần sen chui share tới ai phong camera bị ắt cho mà xong đăng gì dạng mạch đăng gì dạng mạch đại ắt phong tập lọc máu tu sắp
tu sập tham ấy nếu về che thành non mà khi ông miền bắc nhá nhưng thằng mày đâm mày ao lục nhưng bạn khơi quạt hai tại mình bạn What's happening? Some talk. Oh, my dad's son. We're bad. We're changing mom. Yeah, something. Not for sure. You're probably gonna have to check settings. That's settings. The first thing that you're probably gonna have to check. Can you call? Can you call visit to help Papa? You mean by how you boy don't in the. Tu sắp thằng mấy nước bia mà đang dặn mấy cái về thực tục thành tên là màu ắt tranh mau bán mà với khơi bóng bóng khơi gì trong chân bàn tay tạm bất vì rút khang đấy với khơi tranh mau bằng tra hỡi được hỡi không chắc từ lục miệt xuân ra cứ với sắt con chui bàn tích đâu này rút viên chế với ắt phồm từ lọp màu mà chô màu với nhá hay và ad bà add camera với ắt chôn màu màu với spot tên là màu nè bà thơ mệt tự bà mệt tên nâng là hụt phía với tranh máu với tranh máu thở ai bàn tay còn là không nâng khơi chẳng tay sầm khăn là lấy bà thơ mệt chốt đồng bay out bán mix vào ra chôn màu nè chôn ắt bán với spot màu thom đã được chắc lớn với camera với tranh máu à ta nếu với ắt tranh còn anh chui thơ thì mà oh yeah. Good. Bring with But I like some ban don't look with some dry. But I don't like some talk. Looks like Sandra. I like a punk that 99, but no, stop up. No, can I be a sign that you come out with? Oh, I won't chop chum when I give up. Sau vị trai, dân ngày nay dân là, cứ tha ngày nay dân nâng chuột kia dòng sông tốt cứ tha mơ camera bị tật lấp thiệt, mơ bị bị trai dân chúng ta ăn anh ấy ăn khơi, mình nên ăn tật lấp thiệt chứ nè, mình ăn tật lấp thiệt đấy mình nên, ba mình nên ăn tật lấp thiệt đấy, coi ta camera, ba, lâu ngày nay ở con nát đây lâu miết sao camera nâng lâu sau vị trai để bán chụp chung kia hai đợt dương đang share cho tới ai mất phải mất dương mới chỉ mà thăm nhâm xong chấm điệp thà lô mix văn ra cứ chỉ nát tô nội dụng bài bạn hai bài dễ pi nát tô nội dụng bài để du trên kế cứ quát cứ chỉ bong thông trên kề bạn không cúc du trên kề bong thông dụng bài mình bong thông cặp chạ mình còn trong cặp chạ này không cúc cứ thà bài dễ pi tam mà du nè để cục du trên kế cứ thà quạt du trên lô công sự thà thì du trên kế tầng on chân quạt chia riem chú bong này sủng cô chết là không cục bạn bạn dây phi phi sa cháo cứ hai cháo cha bạn cháo ấy vợ dân cứ chia na bạn là đâu biết su là bong phôn chẳng không đang cào bê chân mà nước lực ba nước lực mà còn nói bạn bong sa là thô mà đó phải vậy hay lục xô bị cháy à lại nhắm mà điệp xô môi phong tơ rồi đấy nghe ok à lại nấy trong xong chụp điệp xua bom ôn chỉ tham lam tiết từ ngày nấy dừng chụp chụp môi lục mi xoan ra đào xa tại cần lo máu được dùng chụp điệp lục mi xoan ra chấn mà to bị lục bàn tại bàn chân bị phun này kia đào xa cả kiếp sân cọt lẽ khi nào on trả chiết có đôi chiết cả thời thà to su nội dụng bài bao cái nắp bát sùng cô chít nơi cài vật tê nấn cứ kỳ bán đo lên kỳ bản to mình to phải dạng hào năn lục vật thiên cầm sọt khá của bán cả tranh bì cục tập bèn thlong đầm bấy khung khôn nơi không tê dạng hào nó còn bự lẽ cái nắp thu sa chiên bồn mình tê chân hái có vấn tái tây không cái nắp bát sùng cô chít đòi xa tại mê từ kỳ chấp phải mê môi tiết từ tại phía khôn chân hái viên nơi tại miền bành há chùm rôn chùm rạp khá bà vì đôi kịp tè môi giờ đang ngày tè đôi tè lúc mình vẫn ra chứ đời xa sầm nắng á mình phải để gì chui mơ côn bàn là ó nó và sân gì phải để gì cái chập vô tận cục đáy nó côn bay bốn nẹt đôi tè nắng tầm mong tầm máu khói chung cá chung lục nia ấy ăn viên để na cắt cái đấy ấy bạn chẳng hết trong trong thà chụp đẹp rừng ngày đi cứ bánh hà rừng mình chụp luộc tay nông khác mình ca vô chỗ lắm kia khác mình ca mình có bái chất
ធម្មតាតើក្នុងចំនួនវាតែតែមានអ្នកណាកាន់ខាងនេះគឺខាងនោះវាយកាន់ណាស់ណាកាន់ខាងនោះខាងនេះវាយហើយអ្នកណាកាន់កដាលក៏មានបញ្ហាចៃចោះគ្រប់បែបយ៉ាងហើយអញ្ចឹងហើយខ្ញុំអត់មានបំណងអ្វីក្រៅពីការធ្វើការជំរុញឲ្យមានការរួបរួមនៃលោកពលឹងបាទលោកពលឹងនៃបាទគណៈបាទគណៈបកសង្គមជាតិនឹងឲ្យបានរួបរួមគ្នាដើម្បីយើងប្រមូលបាទប្រមូលព្រមកម្លាំងវាយលុកទៅមុខអញ្ចឹងហើយកន្លងមកលោកមីសវណ្ណរាបន្តពីចេញពីពុនធនធានបានធ្វើដំណើរជុំវិញពិភពលោកហើយបងប្អូនខ្មែរក៏ទទួលស្វាគមន៍រាក់ទាក់រីករាយណាស់ប៉ុន្តែចុងក្រោយនេះនៅក្នុងសន្និសីទពិភពលោកដែលនៅទីក្រុងអាត្លង់តានឹងខ្ញុំចូលរួមខ្ញុំបានចូលរួមហើយលោកអ៊ុំសំអានដែលធ្លាប់ធ្វើដំណើរជាមួយលោកមីសវណ្ណរាក៏បានចូលរួមតែមានគេសួរខ្ញុំ3 4 5នាក់ថាអត់ឃើញបងប្អូនមីសវណ្ណរាអញ្ចឹងហើយខ្ញុំក៏វាមិនដឹងមូលហេតុពិតយ៉ាងម៉េចដែរអញ្ចឹងហើយថ្ងៃនេះដើម្បីឲ្យឃ្លៀជាមួយនឹងមហាជនសូមលោកមីសវណ្ណរាពន្យល់អំពីហេតុអ្វីលោកអវត្តមាននៅទីក្រុងអាត្លង់តាបាទសូមអញ្ជើញលោកមីសវណ្ណរាបាទបាទជាដំបូងសូមអរគុណលោកសុនារ៉ូដែលបានជួបជុំគ្នាយើងទៅជែកពីស្ថានការណ៍នយោបាយហើយលោកជាអ្នកជួយសម្របសម្រួលក្នុងការទៅជែកពីប្រធានបទយើងគឺយុទ្ធសាស្ត្រនយោបាយឆ្នាំថ្មីបាននៅប្រទេសកម្ពុជាតាមរយៈបកសង្គ្រោះជាតិប្រគល់ប្រជែងគ្នាក្នុងលបាយជាតិបតៃឈានទៅរកការបោះឆ្នោតសេរីយុទ្ធត្រឹមត្រូវអាចទទួលយកបានហើយដែលមានការផ្សព្វផ្សាយឯកភាពជាតិសម្របសម្រួលដែលមានភាគីទី3គឺអន្តរជាតិសហគមន៍អន្តរជាតិជាអ្នកធានានៅស្ថិរភាពនយោបាយយូរអង្វែងប៉ុន្តែមុននឹងចូលទៅដល់ប្រធានបទនឹងខ្ញុំចង់បង្ហាញអំពីអតីតកាលកន្លងមកនៃដើមខែធ្នូថ្ងៃ1ថ្ងៃ2ធ្នូនៃសន្និសីទពិភពលោកនៅរដ្ឋចរចាហ្នឹងគឺថាខ្ញុំបានបំភ្លឺកាលពីថ្ងៃទី29ខែវិច្ឆិកាហើយនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីប៉ុន្តែអាការបំភ្លឺអ្នកដែលគេយល់ភាគច្រើនគេយល់អ្នកដែលមិនដែលយល់ហើយមិនធ្វើយល់គឺជារឿងពិបាកហើយមូលហេតុដែលខ្ញុំមិនទៅចូលរួមគឺថាមកដល់ពេលនេះរយៈពេលថ្ងៃ27នេះបរិយាក្រិតអតីតបរិយាក្រិតព្រះមហាក្សត្រនឹងបានលើកលែងទោសខ្ញុំ4ខែត្រឹមថ្ងៃហ្នឹងប៉ុន្តែចាញ់ថ្ងៃ28អត្រាប៉ុន្តែបើបរិយាក្រិតថ្ងៃ27ហ្នឹងគឺខ្ញុំចាញ់ពីពន្ធនាគារ4ខែប៉ុន្តែអង្គដែលខ្ញុំចាញ់ពីពន្ធនាគារដំបូងខ្ញុំមកដល់សហរដ្ឋអាមេរិកថ្ងៃទី9ខែកញ្ញាហ្នឹងគឺថាខ្ញុំឃើញស្ថានភាពហ្នឹងវាវឹកវរមានចំនួនផ្ទៃក្នុងនៃពាក្យសម្ដីបែកបាក់គ្នាក្នុងគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនឹងរួចទៅហើយវារួចទៅហើយអញ្ចឹងវាធ្វើឲ្យខ្ញុំនៅក្នុងគុកជាង4ឆ្នាំខ្ញុំតាមដានវាច្រើនក៏ពិតមែនប៉ុន្តែនៅក្នុងផ្ទៃក្នុងនៃគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកអ្នកគ្រប់គ្រងប្រចាំសហរដ្ឋអាមេរិកវាមាន2ទៅបាត់ហើយនៅ2ទៅបាត់យើងឃើញថាការដែលខ្ញុំធ្វើពហិការមិនទៅចូលរួមថ្ងៃ1ថ្ងៃ2ធ្នូខ្ញុំបានសួរថ្នាក់ដឹកនាំកំពូលដែរប៉ុន្តែខ្ញុំមិនបាច់ចាំទៅប្រាប់ទៅសួរអ្នកណាទេគឺថាខ្ញុំឃើញថាអ្វីវាសម្រាប់បុគ្គលខ្ញុំនេះបុគ្គលខ្ញុំហើយខ្ញុំមិនទៅចូលរួមខ្ញុំធ្វើពហិការមិនមែនមានន័យថាខ្ញុំទៅប្រឆាំងហើយមិនគ្រប់គ្រងសន្តិសុខដែលធ្វើដោយអ្នកគ្រប់គ្រងដែលគេមកជួបជុំគ្នានោះទេអូខេហើយក៏មិនមែនខ្ញុំប្រឆាំងនឹងគណៈបកមកខាងដែលគេថាអៅសហើយទៅគ្រប់គ្រងអៅលឿងមកខាងដែលជាអតីតគណៈបកសិទ្ធិមនុស្សគឺខ្ញុំពហិការខ្លួនខ្ញុំថាហេតុអីបានជាយើងធ្វើវាបង្ហាញភាពរលូនទៅជោគជ័យហើយប៉ុន្តែបើគេមើលឃើញថាវាជាការបែកបាក់ទៅវិញត្រង់ថាវាអត់បានរួមផ្ដុំគ្នាពីគ្រោះយោបល់គ្នាមុននៃការរៀបចំហើយខ្ញុំឃើញអ្វីដែលធ្វើឲ្យបញ្ហាគឺនៅសហរដ្ឋអាមេរិកហ្នឹងមនុស្សតែ7នាក់ទេហើយខ្ញុំមិនចង់រៀបរាប់ឈ្មោះតែធ្វើឲ្យវាមានបញ្ហាហើយខ្ចីដៃគ្នាប្រើណាខ្ចីដៃប៉ុន្តែមេកំពូលនោះលោកសំស៊ីលោករែកហាស្លាក់ជាស្លែងចំបែងដើមទ្រូងឯងកូនឯងទាំងសងខាងអញ្ចឹងផ្សះផ្សាផ្សំគ្នាធ្វើទៅប្រយោជន៍ជាតិទាំងអស់គ្នាទេអញ្ចឹងអ្នកណាធ្វើបានកម្រិតណាធ្វើបានកម្រិតនឹងទៅហើយសម្រាប់ខ្ញុំដែលមិនចូលរួមវាមិនមែនគ្រាន់តែខ្ញុំមិនចូលរួមម្នាក់អ្នកប្រញាប់ទៅដាក់បន្ទុកឲ្យខ្ញុំក្បត់ជាតិហើយខ្ញុំមិនអាចទៅយកអាជីវិតដែលខ្ញុំជាប់គុកតម្លៃជីវិតខ្ញុំនយោបាយជាប់គុកដោយសារនយោបាយ4ឆ្នាំឲ្យខ្ញុំបាត់តម្លៃខ្ញុំជាអ្នកជាប់គុកដោយសារនយោបាយទេ
ហើយកុំទានសន្និដ្ឋានវិនិច្ឆ័យតាមអារម្មណ៍ប្រើបញ្ញាហើយបើចង់ដឹងថាខ្ញុំជាមនុស្សសង្គ្រោះជាតិជាមនុស្សបំផ្លាញសង្គ្រោះជាតិសួរលោកសំរៀងស៊ីផ្ទាល់ទៅណាតើកាត់ឆ្លើយយ៉ាងម៉េចគងតកាត់នឹងឆ្លើយគងតកាត់នឹងប្រាប់ទេព្រោះពេលវេលានយោបាយយុទ្ធសាស្ត្រនយោបាយនៅវែងឆ្ងាយអញ្ចឹងខ្ញុំមានហេតុបច្ច័យខ្ញុំឲ្យចុះប្រអត់ខ្ញុំមួយគេធ្វើទៅជោគជ័យខ្ញុំដើរផ្លូវមួយផ្សេងទៅរកការផ្សះផ្សាមួយក្នុងរួមដែលខ្ញុំមើលទៅឃើញតាមរដ្ឋមួយនឹងមួយឃើញតាមប្រទេសនេះមួយនឹងមួយវាជួបបញ្ហាហើយបើយើងទៅបើកទ្រូងហើយទ្រូងឲ្យក្អែកចឹកយើងជាអ្នកវិជាធិបតេយ្យយើងបញ្ញាប់តសង្ស័យធ្វើការសន្និដ្ឋានវាយប្រហារគ្នាណាខុសមតិគ្នាបន្តិចតួចយើងហៅរោគ្នាអត់អោនហើយទៅជែកគ្នាទៅយើងបញ្ញាប់ឡើងតសន្និដ្ឋានអានេះក្បត់ជាតិហើយហ៊ុនសែនទិញបានហើយជាប់គុក4ឆ្នាំចាញ់មកបែបឈួតហើយយើងតសន្និដ្ឋានមនុស្សកុំធ្វើឲ្យមនុស្សឈឺចាំយើងឲ្យតម្លៃគេផងហើយបើយើងធ្វើបានកម្រិតណាយើងធ្វើទៅគេធ្វើបានកម្រិតណាគេធ្វើទៅកុំឲ្យតសារនយោបាយគេហែកហួរឲ្យលោកសំរងស៊ីកឹមសខាបែកបាក់អានឹងបានជាគ្រោះថ្នាក់សម្រាប់អ្នកវិជាធិបតេយ្យហើយអានេះយើងដើរបង្ហាញហើយថាអ្នកពីរអ្នកនឹងអត់អាចអត់អ្នកណាមួយបានទេគឺខ្លាំងទាំងអស់គ្នាខ្ចីដៃគ្នាក្នុងប្រយោជន៍ជាតិមិនខ្ចីដៃគ្នាបោកប្រាស់គ្នាបំបែកបំបាក់គ្នាទេខ្ចីដៃគ្នារួមរំដោះជាតិរំដោះប្រជាពលរដ្ឋអញ្ចឹងហើយបានថាទុកឱកាសឲ្យខ្ញុំបន្តបេសកកម្មនយោបាយទៅមុខទៀតពំទានសន្តិឋានហើយបញ្ញាញាណខ្ញុំអត់ទាន់ឈួតទេអត់ទាន់ឈួតទេអ្នកសន្តិឋានហ្នឹងប្រហែលជាអាចខ្លួនអ្នកទេដែលមិនទាន់យល់ពីចរន្តនយោបាយហើយតិចទៀតហ្នឹងខ្ញុំនឹងមានត្រូវការជួបជាមួយលោកសំរងស៊ីថាខ្ញុំត្រូវធ្វើអីទៀតណាប៉ុន្តែឲ្យខ្ញុំទៅប្រាប់អស់លោកយ៉ាងម៉េចពេលវេលាកលៈទេសៈនយោបាយមានច្រើនណាស់ចឹងកុំតាមសន្តិឋានគេលះបង់គ្រប់សពយ៉ាងហើយប្រាត់ប្រាស់ប្រពន្ធកូនប៉ាន់ខ្ញុំអត់ចង់យកប្រពន្ធកូនមកបោកដកទេយើងលះបង់ដើម្បីជាតិមានកតាដោះពីកតា5ប្រការទី1ប្រពន្ធកូនទី2ឪពុកម្ដាយទី3បងប្អូនទី4គឺថាលះបង់ទ្រព្យសម្បត្តិទី5គឺលះបង់ជាមួយជាតិគឺងាប់ស្លាប់តស៊ូដើម្បីជាតិអញ្ចឹងហើយបាននេះជាចំណុចខ្ញុំចង់បង្ហាញថាកុំយកអាក្រិនតែខ្ញុំមិនទៅចូលរួមខ្ញុំមិនបានទៅបំផ្លាញសន្តិសុខផងមានតែខ្ញុំគ្រប់គ្រងថានៅក្រៅប្រទេសយើងចែកគ្នាធ្វើអីធ្វើបានធ្វើទៅដើម្បីឲ្យយើងនឹងឲ្យនាយករដ្ឋមន្ត្រីនៃរបបហ៊ុនសែននេះគេលើកថាខុសច្បាប់នោះលោកហ៊ុនសែននោះឲ្យគេរត់តាមយើងយើងនៅក្នុងស្រុកយើងរត់តាមគេតែយើងនៅក្រៅស្រុកយើងត្រូវគ្រប់សកម្មភាពដើម្បីតទល់តាមសាសគេហៅសម្ពាធអន្តរជាតិហើយដំណាក់កាលនេះយើងអត់អាចទៅអីផ្សះយើងចង់ផ្សះផ្សាជាតិប៉ុន្តែផ្សះផ្សាជាតិបើគេចេះតែបោកយើងម្ដងពីរដងយើងទៅផ្សះផ្សាយ៉ាងម៉េចអញ្ចឹងយើងត្រូវឯកភាពបង្រួបបង្រួមជាតិប៉ុន្តែមានសហគមន៍អន្តរជាតិគេដឹងឮជាសាក្សីយើងមើលឃើញហើយ27ឆ្នាំដោយសារតែសាក្សីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះ23ដុល្លារឆ្នាំ1991នោះកុំអីកម្ពុជាយើងមិនដឹងទៅជាយ៉ាងណាទេប៉ុន្តែដោយសារហ្នឹងហើយបានយើងមានសកម្មភាពនៅខាងក្រៅនឹងគ្រប់ជ្រុងល្ហកតាមរយៈលោកសំរងស៊ីដែលជាដួងព្រលឹងនៃរដ្ឋាភិបាលតែយើងមិនអាចអត់លោកសំរងស៊ីបានទេកលៈទេសៈនេះកុំមោទនភាពណាកុំមោទនភាពទាំងអញក្រានបើហើយអញទៅបង្កើតគណៈបកអញទៅធ្វើចលនានេះចលនានោះកលៈទេសៈនេះបើគ្មានសំរងស៊ីគឹមសខាទេកុំអាចយកឈ្នះកុំនេះហើយនឹងទៅផ្សះផ្សាឯកភាពជាតិរួមជាតិឲ្យមានការបោះឆ្នោតឡើងវិញសេរីត្រឹមត្រូវយុត្តិធម៌អាចទទួលយកបាននឹងមិនអាចទៅរួចទេអញ្ចឹងយើងអ្នកជុំវិញនេះយើងអ្នកជុំវិញលោកសំរងស៊ីលោកគឹមសុខានេះមួយមួយប៉ុលសត្វថាសំរងស៊ីគឹមសុខាមនុស្សតែមួយចោះហេតុអីយើងធ្វើឲ្យមនុស្សតែមួយមិនបានណាហើយយើងមើលសម័យព្រះនៅតែមានមាសផ្ចាញ់ចុះយើងមនុស្សសាមញ្ញម្នាក់ធ្វើនយោបាយបកគលសាធារណៈឲ្យគេរិះគន់ទៅប៉ុន្តែយើងអ្នកនយោបាយពិតសច្ចៈទីបំផុតគង់គេដឹងឯងអញ្ចឹងហើយអានេះជាចំណុចដែលខ្ញុំចង់បង្ហាញថាកុំទាន់សន្តិសាននិងវិនិច្ឆ័យតាមអារម្មណ៍ងប់ងល់វិនិច្ឆ័យតាមបញ្ញាព្រោះតែយើងមានបញ្ញាយើងអត់មានទុកទេតែយើងមានបញ្ញាយើងមានសុភមង្គលបើយើងអត់បញ្ញាយើងប្រើអារម្មណ៍យើងមានទុកនឹងហើយដែលធ្វើឲ្យយើងមិនទុកចិត្តគ្នាបែកបាក់គ្នាសង្ស័យលៀបពួរគ្នានៅតែចឹងអត់មានដឹងថាសត្រូវនយោបាយយើងមួយណាអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញថាខ្ញុំអត់មានដើរអីផ្ទុយពីចរន្តអ្នកប្រជាធិបតេយ្យនៃការរួបរួមខ្ញុំក៏ជាសាក្សីរស់មួយក្នុងទីក្រុងម៉ានីលថ្ងៃទី16 17ខែកក្កដាឆ្នាំ2012ណាខ្ញុំទាំងឯងផ្លុងតង់ណាខ្ញុំអ្នករត់ស្បាក់ណាឯរស់បានសួរលោកសំស៊ីសួរលោកកឹមសុខាទៅប៉ារីសប្រហែលដងទៅសិង្ហបុរីទៅពីថៃណានេះខ្ញុំតាម
ឲ្យលោកសោណារ៉ូលោកដឹងហើយថាលោកនៅឡង់បិចមនុស្សមានសវណ្ណរ៉ានលះបងយ៉ាងម៉េចណាប្រើពាក្យអាមេរិកកាំងទីប្រឹក្សាខ្ញុំម៉ាកហើយនឹងដុកទ័រចនគាត់សួរថាហេតុអីមិនខំប្រឹងរងស៊ីធ្វើការនៅតែគិតពីរឿងជាតិគិតពីរឿងកសែតវិជុខ្ញុំថា I don't know don't worry ណារហូតដល់កាត់យកពាក្យ don't worry មកសរសេរសិភៅជាមួយខ្ញុំថាដោយសារតែពាក្យ don't worry ថាកុំបារម្ភជីវិតជាតិរបស់ខ្ញុំអាចណាជាតិអាចប្រជាពលរដ្ឋអាចបំភ្លេចអាចក្បត់ខ្ញុំបានតែខ្ញុំមិនអាចក្បត់ជាតិនិងប្រជាពលរដ្ឋខ្ញុំបានទេអញ្ចឹងអានេះជាការបង្ហាញទឹកចិត្តហើយមនុស្សយើងនិយាយពូតភោកុហកគង់តែគេដឹងទេយុឆាប់ប៉ុន្តែអសច្ចៈការពិតហ្នឹងយើងអត់អាចឲ្យពាក្យខ្មែរគេថាពូតច្រើនចាញ់អត់ថាអត់ទេបងប្អូនតាមចុះហើយកុំទាំងសន្តិឋានអ្វីជាផ្លូវដែលអស់លោកគិតថាអានេះដើរខុសចរន្តហើយដោះដើរខុសផ្លូវហើយយើងមិនបានដឹងថាគេខុសផ្លូវបើគេដើរគេបង្រួបបង្រួមមនុស្សនៅតាមមូលដ្ឋានពីសហគមន៍មួយទៅសហគមន៍មួយពីប្រទេសទៅប្រទេសមួយខ្ញុំឃើញគ្រោះថ្នាក់ឃើញគ្រោះថ្នាក់គ្នាយើងដែលតំណាងឲ្យប្រជាពលរដ្ឋអចិន្ត្រៃយ៍5នាក់នោះដែលមានកូតាពីអតីតសំរងស៊ីពីគណៈបកសិទ្ធិមនុស្សហើយមេទាំងពីរមិនទាន់បែកគ្នាផងយើងនាំគ្នាបែកគ្នាបាត់ហើយនាំគ្នាសង្ស័យគ្នាឈប់ធ្វើការជាមួយគ្នាអាមិនត្រែមធ្វើឲ្យការបែកបាក់ផ្ទៃក្នុងរបស់សង្គ្រោះជាតិវាបែកបាក់សហគមន៍ពួកកើតទៀនដោយឡង់បិចបែកខ្ញាយទៅអ្នកណាទៅក្រមស្អីក្រមប្រឹក្សារំដោះជាតិរបស់លោកផាន់ណាអីណាផ្សេងទៅអូខាងសំរងស៊ីផ្សេងទៅខាងសិទ្ធិមនុស្សផ្សេងទៅគណៈបកឯណាខ្មែរឈប់ក្រនឹងគេផ្សេងទៅដល់យូរយូរទៅវាទៅជាចំនួនសហគមន៍អត់ឯកភាពនៃការរស់នៅសហគមន៍របស់ខ្លួនហើយសហគមន៍អាមេរិកសិតតែអ្នកចេះដឹងសិតតែរស់ក្នុងសេចក្តីថ្លៃថ្នូរឋានសួគ៌នៃសេរីភាពយើងផ្លេចអំពីការរួបរวมនៃសហគមន៍មុននឹងទៅរួបរวมជាតិរួបរวมបកអីអញ្ចឹងបានខ្ញុំចង់ឲ្យយើងយល់អំពីការបកពួកនៃបកនៃបកកុំឲ្យនិយមតែពួកក្នុងបកបើយើងនិយមបកមានន័យថាយើងឯកភាពផ្សះផ្សាយើងពង្រឹងទៅក្នុងបករួមគ្នាធ្វើការប៉ុន្តែបើយើងនិយមពួកគឺពួកក្នុងបកអានឹងចាប់ដើមបែងចែកណាបែងចែករហូតដល់ខ្ញុំគេនិយាយថាអសអលឿងខ្ញុំថាមានអសអលឿងទៀតអសង្គ្រោះជាតិមួយសង្គ្រោះជាតិហើយនៅតែបែងចែកអញ្ចឹងហើយយើងឈប់និយាយ26កៅអីបូកឲ្យ3កៅអីយើងក៏និយាយថាយើងនិយាយនឹងគេនិយាយ2012សិទ្ធិមនុស្សគេបាន18យើងធ្លាក់ពី26មក21វាកើតជាអាយុបុកយុបល់យើងត្រូវនិយាយថាប្តីប្រពន្ធខ្ញុំទោះមិនម៉ាយទោះសុផឹងសៅជ័យខ្ញុំជាក្រុមគ្រួសារខ្ញុំសំរៀងស៊ីប្អូនឪពុកសំរៀងស៊ីប្តីកឹមសុខាប្រពន្ធកឹមសុខាជាម្ដាយហើយបើយើងរវល់គ្នាកូនបងកូនប្អូនទៅចែកបែងចែកអីខែគេគ្រួសារខ្លួនឯងឲ្យអ្នកដតីដឹងយុទ្ធសាស្ត្រនយោបាយយើងចង់ផ្លាស់ប្ដូរដោយវិជ្ជមានជាមួយគណៈប្រជាជនឥឡូវ3-4ខែនេះភ្លេចវាយគណៈបជាជនតាមរបៀបយុទ្ធសាស្ត្រដែលយើងចង់ធ្វើក្នុងគោលការណ៍លទ្ធិជាតិគោលនយោបាយលក្ខន្តិកៈគណៈបកអីយើងមានយើងអីមកហើយមានប្រធានស្ដីទីថ្មីទៅទៀតហើយមេបកនៅជាប់ទីឃុំឃាំងនៅផ្ទះនោះគាត់មិនទាន់បានមានការទំនាក់ទំនងគ្នាដោយយ៉ាងណាក្នុងការទៅជែកគ្នាពេលដែលគាត់ចាញ់ហើយយុទ្ធសាស្ត្រគេយើងដឹងហើយតែគេចង់បំបែកយើងគេអត់ឲ្យមនុស្សពីរដែលមានចំណេះដឹងទៅស៊ីមនុស្សមួយដែលខ្វះចំណេះដឹងដែលមានតែបាត់ពិសោធន៍ខាងចលោតខាងជំនាញជំនាញទេប៉ុន្តែយើងអត់យល់យើងអត់យល់យើងវាយទៅក្មេងខ្លួនឯងទេខ្លួនឯងហើយដោយលោកសំនឹងស៊ីកម្រិតនយោបាយអន្តរជាតិណាកម្រិតនយោបាយដែលកើតហ៊ានប្រឈមមុខជាមួយជនដាច់ការលោកកឹមសុខាកើតមានយុទ្ធសាស្ត្រស្ងាត់ស្ងៀមហើយមនុស្សពីរនាក់នឹងអត់អាចអត់បានទេមួយអាក់ធីវលោកសំនឹងស៊ីមនុស្សដែលសន្ទុះទៅចាប់មនុស្សយកមកយកមកឲ្យបានច្រើនលោកកឹមសុខាមនុស្សរៀបចំរដ្ឋបាលសាធារណៈយុទ្ធសាស្ត្រអញ្ចឹងមនុស្សពីរនេះខ្លាំងណាស់ហើយដល់អញ្ចឹងយើងដាក់មេជេបចោលតែគ្នាអាគេចោលនឹងទោះបីខុសធួនយ៉ាងណាក៏ដោយយកមកនោះប្រាប់តគ្នាណែនេះខាងអញអានោះខាងគេខាងអីដល់យូរយូរទៅយើងបាត់អាការចេះដឹងហើយយើងបាត់សិលធម៌នយោបាយទៅបាត់សិលធម៌បាត់គុណធម៌ហើយយើងទៅគាំទ្រនយោបាយហើយចង់ឲ្យអនាគតបកយើងទៅមុខវិញឆ្ងាយនឹងយើងជួបការលំបាកខ្ញុំអរគុណណាស់ដែលមានអ្នករិះគន់ប៉ុន្តែរិះគន់ឲ្យស្ថាបនាក៏មករិះគន់ដាក់ទៅសំណួរអត់ជួយឲ្យចម្លើយគ្នាណាគឺថាយកទៅសំណួរមកជន់គ្នាជួយប្រាប់ផងថាខុសកន្លែងណាចម្លើយត្រូវហេធ្វើអញ្ចេះវាខុសផ្លូវហើយអាចធ្វើអញ្ចេះប៉ុន្តែកន្លងមកខ្ញុំអត់ដែរបានធ្វើឲ្យមេទាំងពីរនឹងបែកបាក់អីទេគឺថាខ្ញុំដឹងអំពីឆន្ទៈនិងទឹកចិត្តមេទាំងពីរនឹងថាធ្វើអីហើយព្រោះខ្ញុំក៏វាចង្ក្រានមួយក្នុងចង្ក្រានមុំ3ដែរខ្ញុំដឹងកម្ដៅនយោបាយមេទាំងពីរអញ្ចឹងគឺថាលើកលែងគឺថាលើកលែងតាមដានកុំឲ្យលើកលែងខ្ញុំឲ្យតែខ្ញុំនិយាយប៉ុណ្ណឹងជឿឲ្យមើលកុំទាន់អាលថាវាគាត់ជាតិហ៊ុនសែនតិចហើយអីចេញពីគុកមកដោយរៀងលប់ឈួតអីអាហ្នឹងគេថាគេរីគុណគេរីទៅប៉ុន្តែសំខាន់យើងដឹងថាយើងធ្វើអីកំពុងដើរទៅរកផ្លូវណាក្នុងន័យថាសង្គ្រោះជាតិតែមួយ
ចាប់ដៃគ្នាធ្វើអញ្ចឹងឲ្យដោយលោកសុនារ៉ូអញ្ចឹងលោកតិចពិភាក្សាមិនប្រឡងនៅក្រៅឆាកនយោបាយមិនមែនមានន័យថាលោកអត់ដឹងលើនយោបាយទេលោកត្រូវតាមដាននយោបាយជួយគៀងគោអាគោពីរបើអាគោវាអត់ស្មើផ្លូវអាមួយចេះមួយចុះទាញឲ្យដាក់ខ្សែតៃខ្លះទៅមិនមែនចេះតែធ្វើត្រូវទាំងអស់ទេអ្នកនយោបាយវាមានខុសមានឆ្គងអញ្ចឹងឲ្យយើងអត់ឲ្យនរគ្នាហើយដូចមកខាងចោតមកខាងហើយចោះមិនក៏សម័យសង្គ្រាមអាចិត20 7 30ឆ្នាំមកខ្ញុំនៅជាដែនច្បាំងគ្នាខ្មោចងាប់តិចណាស់ខ្មែរយើងនៅជំរំងាប់60,000អ្នកតាហានខ្មែរហើយនៅខាងរដ្ឋកម្ពុជានៅជួននៅអីសរុបប្រជាវរដ្ឋក5កាប់ប្រៃណាំសាតតាមព្រំដែន700ម៉ែត្រគីឡូនឹងពីកោះកុងរហូតទៅដល់ចំខ្សានព្រះវិហារទៅដល់ខេត្តឧបុនប្រទេសលាវប្រទេសថៃអីហ្នឹងគឺថាយើងស្លាប់កលាស់លានអ្នកជាងនៅតែទីបំផុតចរចាគ្នាមានកិច្ចព្រមព្រៀងក្រុងប៉ារីសហើយចុះឥឡូវនេះយើងមានមិត្តភាពបាក់ជាមួយគ្នាហើយមួយមួយស្រឡាញ់ជាតិគ្រប់គ្នារហូតដល់ស្រឡាញ់មិនចង់ឲ្យអ្នកណាមកនិយាយអីផ្ទេសតែផ្ដាស់ជាមួយសង្គ្រោះជាតិបានបេះដូងពេញជាតិនៃសង្គ្រោះជាតិតាមជាតិសង្គ្រោះជាតិហើយចុះរឿងអីយើងតែចែកគ្នាមិនបានឥឡូវយើងចាំមើលមេស៊ីសងមើលមេមួយចាញ់ពីកុកមេមួយនៅក្រៅហ្នឹងក៏អាចទៅចែកគ្នាបានហើយលោកសំនឹងស៊ីក៏ហាស្លាក់ជាតិស្លែងអាចចំបែងដើមស្ទ្រូងតែខ្លួនឯងខាងអ្នកគមត្រូលក្រៅប្រទេសក៏លោកត្រូវការធ្នមធ្លាប់ធ្វើការជាមួយគ្នាតាំងពីជាតិខ្មែរមកហើយមកដល់សមនស៊ីមកដល់សង្គ្រោះជាតិលោកគឹមសខាគាត់តាំងពីសិទ្ធិមនុស្សមកសង្គ្រោះជាតិចឹងលោកធ្នមថាជួងគង់ឯណាមួយប្រជាប្រដ្ឋនឹងយល់ពីការពិតនៃពួកគាត់ចឹងហើយបានខ្ញុំចង់ឲ្យយើងស្ងាត់ស្ងៀមយល់ពីកលៈទេសៈមិនមែនស្ងាត់ស្ងៀមនឹងឲ្យជឿជាក់អ្នកនយោបាយទេស្ងាត់ស្ងៀមតាមដានខ្ញុំស្ងាត់ស្ងៀមហើយសង្ស័យអីប្រញាប់ទៅដាក់ Facebook ដើម្បីចង់ល្បីតាម Facebook អាល្បីហ្នឹងសម្រាប់និស្សិតបញ្ញវន្តគេសើចំអកវិញទេប៉ុន្តែបើយើងយល់យើងអីទូរស័ព្ទមានអា Messenger ជាបុគ្គលហ្នឹងនិយាយគ្នាចំណែសវណ្ណរាធ្វើចេះយ៉ាងម៉េចដែរសវណ្ណរាកំពុងតែចេះឬក៏មែនទេឬតែគេថាអីចឹងតើគួរធ្វើយ៉ាងម៉េចយើងទៅចែកគ្នាដូចដងសុនរ៉ូឯដូចលោកសរុបចៃនេះគឺថាយើងទៅចែកអ្នកប្រជាធិបតេយ្យប្រទេសអាមេរិកប្រទេសអូស្ត្រាលីដែលខ្ញុំដើរប្រហែលអាទិត្យនេះខ្ញុំឃើញរបៀបធ្វើការអ្នកតំណាងរាស្ត្រគេរបៀបរដ្ឋាភិបាលគេគឺគេចេះធ្វើការដូចជាសមាជរបស់គណៈបកពលករអូស្ត្រាលីកន្លងមកតាំងពីថ្ងៃទី16រហូតដល់ទី19គឺថាគេបិទទ្វារវាយគ្នាដូចស្អីមិនវាយមនុស្សដៃទួនដៃហឹងសាគេវាយសម្ដីកលការនយោបាយរួចហើយបើកទ្វារគេនិយាយជាមួយអ្នកកសែតនិយាយមួយមហាជនគេនិយាយរបៀបផ្សេងប៉ុន្តែគោលនយោបាយផ្ទៃក្នុងគេហ្នឹងគេគឺថាគេមានរបៀបខ្លាំងជាងសង្គ្រោះជាតិយ៉ាងទៀតដូចចំអល់មុខគ្នាអញ្ចឹងប៉ុន្តែក្នុងរង្វង់នៃផ្ទៃក្នុងគេអញ្ចឹងហើយនេះគឺថាជាការបញ្ជាក់ឲ្យបងប្អូនយល់អំពីទឹកចិត្តរបស់មីសវណ្ណរាហើយបងសុនរោដឹងហើយយើងកុំលាក់ព្រោះនៅជាមួយគ្នាយ៉ាងម៉េចដែរយ៉ាងម៉េចប្រហែលដឹងអរគុណណាស់ឥឡូវសូមកាត់សិនអរគុណណាស់រំលឹកពិតជារំភើបរីករាយណាស់ពីព្រោះវណ្ណរាវោហាស័ព្ទពលកថាបកែហើយវោហាស័ព្ទនេះដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរងើបឡើងសម្បើមមកដោយសារមីសវណ្ណរាហើយដោយសាររឿងនឹងហើយដែលគេរកលេសគេចាប់គាត់បងប្អូនត្រូវចាំរឿងនឹងឲ្យច្បាស់គាត់ចាប់គាត់ហើយឃុំយូរជាងគេគឺមីសវណ្ណរាទៀតអញ្ចឹងបងប្អូនណាគ្រាន់ណាអតីតភាពនៃការជាប់គុកហ៊ុនសែនបើសវណ្ណរាលក់ក្បាលឲ្យហ៊ុនសែនគេដោះលែងតាំងមួយឆ្នាំហ្នឹងមិនមែនចាំបាច់14ឆ្នាំទេបងប្អូនប្រពន្ធកូនវេទនាណាស់ខ្ញុំទៅលែងជួយបានទិញទួខ្ញុំមិនសូវមានថវិកាក៏ជួយដែរពីព្រោះទឹកចិត្តមនុស្សសំខាន់ណាស់អញ្ចឹងខ្ញុំឃើញគេវាយលុកគ្រប់កន្លែងអញ្ចឹងខ្ញុំខមមិនចូលភ្លៀងខ្ញុំថាមុនគេបង្អត់ត្រូវមើលថាវីរភាពនៃការជាប់ឃុំតើសង្គមជាតិអ្នកណាជាប់យូរជាងគេសង្គមជាតិកើតបានតែ6ឆ្នាំទេណាបងប្អូនសិបសវណ្ណរាជាប់គុក4ឆ្នាំបងប្អូនមើលមើលប៉ិនលោកសូរ៉ារោខ្ញុំចង់កាត់អញ្ចឹងតិចខ្ញុំមិនចង់បានតម្លៃចេញពីការជាប់គុកម្ដងពីរដងប៉ិនតែក្រែមតែសួរទៅអ្នកដែលមិនអោយតម្លៃឬក៏កាត់យល់ច្រឡំថាអញ្ចឹងថាមនុស្សធ្វើនយោបាយជាមួយគ្នា50-60នាក់ក្នុងឱកាសនៃថ្ងៃទី15ខែកក្កដាឆ្នាំ2014ហើយជាប់អីតែមានសវណ្ណរាម្នាក់ឯងម្ដងពីរដងអាហ្នឹងឲ្យយល់ឲ្យមែនទែនតើអូខេអូខេឥឡូវខ្ញុំសុំកាត់សិនគេយល់ហើយប៉ុន្តែបានមកផលិតផលវិញមិនមែនថាមកស្អីមនុស្សជាប់គុកស៊ីឈ្នួលជាប់គុកខ្លែងខ្លាយសពនិមិត្តអីវាហួសហេតុអាហ្នឹងឲ្យយុទ្ធធរបាទអញ្ចឹងមិនខ្ញុំចង់ជម្រាបបងប្អូនថាយើងមុនវាយតម្លៃយើងត្រូវមើលវីរភាពនៃការលះបង់បាទមិនមែនយកគុកនឹងមកដើម្បីបង្ហាញទេតែគុកគឺជាកន្លែងដែលសាកល្បងចិត្តមនុស្សខ្លាំងបំផុតហើយបាទហ
ើយលោកមានសវណ្ណរាទៅដោះលែងនៅក្នុងគ្រាដែលអន្តរជាតិគៀបសង្កត់មិនមែនដោះលែងដោយសារគាត់ចុះចូលមួយហ៊ុនសែនទេបងប្អូនកុំច្រឡំឲ្យសោះរឿងនឹងមួយប្រទេសរដ្ឋាភិបាលមួយប៉ុន្តែគេអត់ទាន់ឲ្យប្រាប់លោកសុនរោមអគ្គរដ្ឋទូតមហាអំណាចមួយដែលខ្ញុំជួប2ម៉ោងគឺគេអត់ឲ្យនិយាយចាំបើពេលណាដែលអ្នកដឹកនាំនិយាយខុសពីការពិតអានឹងចាំគេឲ្យនិយាយប៉ុន្តែមានការអន្តរាគមន៍ពីប្រទេសមហាអំណាចមួយខ្ញុំអត់គេអត់ឲ្យនិយាយសុំសំដែងនៃវីរភាពនិងការគោរពវីរភាពនឹងខ្ញុំស្គាល់មីកសវណ្ណរាតាំងពីដំបូងគេខ្ញុំជួបផ្ទះគាត់នៅគាត់គឺជាមនុស្សចឹងហើយបានជួបផ្ទះនៅនឹងនិយាយអាចារ្យមិនយ៉ាងគេថាផ្ទះខ្ញុំផ្ទះតែញជួបផ្ទះនៅផ្ទះជួលតែគាត់នៅជួលហើយថ្ងៃគាត់នៅគាត់នៅតែជួលហើយខ្ញុំមានគេខលមកប្រាប់ខ្ញុំទៀតថាមីកសវណ្ណរាប្រពន្ធទិញបានផ្ទះហើយស្អីណាងអត់ទេផ្ទះជួលទេបងប្អូនជឿខ្ញុំទៅខ្ញុំដឹងតែតែឥឡូវយើងត្រឡប់មករឿងគោកាឥឡូវចេះបងខ្ញុំរកគោកាដើមខ្ញុំសុំខ្ញុំសុំវិច័យថែមតា2 3នាទីសិនទៅណាគោកាដើមនៃការមិនសុបាយចិត្តដែលមនុស្សមួយចំនួនចេះតែចោតលៀបនឹងគឺដោយសារអវត្តមានរបស់លោកមីកសវណ្ណរានៅសន្និសីទឥឡូវយើងកុំបាច់និយាយរឿងហ្នឹងឯងលោកមីកសវណ្ណរាមិនបានបញ្ជាក់យ៉ាងច្បាស់ហើយគាត់អត់មានប្រឆាំងជាមួយនឹងសន្និសីទទេគាត់អត់មានប្រឆាំងជាមួយភាគីម្ខាងទៀតទេហើយគាត់ចិត្តបញ្ជាក់យ៉ាងច្បាស់ថាมันអាចអត់សំរងស៊ីបានជាដាច់ខាតសំរងស៊ីកឹមសុខាគឺជាសក្តីសង្ឃឹមនៃគណៈបកសង្គមជាតិអញ្ចឹងចំហប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយបងប្អូនជប់ចោតជប់លៀបរឿងទៅចូលរួមបានមិនទៅចូលរួមបានជារឿងផ្សេងជួនកាលវាមានបញ្ហាខ្លះដោយសារការពិតនៅសហរដ្ឋអាមេរិកនេះគណៈបកសង្គមជាតិចែកជា2ដែរ2ក្រុមដែរអញ្ចឹងហើយលោកមីកសវណ្ណរាមិនចង់ឲ្យបែកបាក់សាមគ្គីក្រុមណាមួយជួនកាលគាត់ពិបាកគឺគាត់ពិបាកក្នុងការចូលរួមក្រុមមួយហើយក្រុមមួយទៀតអត់សប្បាយចិត្តតែប៉ុណ្ណឹងទេតែចំហលោកសុនរោតែមួយបាត់លោកសុនរោចាស់ខ្ញុំចង់ប្រាប់ថាគឺថាខ្ញុំធ្វើអីចង់បានការឯកភាពនឹងឯងហើយខ្ញុំគ្រាន់តែឆ្ងល់ថាអចិន្ត្រៃយ៍ជាច្រើនរូបអ្នកតំណាងរាស្ត្រជាច្រើនរូបគេមិនទៅចូលរួមមិនក៏មិនលើកគេមកនិយាយផងចោលគេផងតែមានសវណ្ណរាមួយចោលតែមានសវណ្ណរាមួយពួកគេមកយើងទួមកយើងឥឡូវចេញសុំសួរយោបល់លោកសុវិជ័យវិញម្ដងជុំវិញរឿងហ្នឹងព្រោះឃើញសុវិជ័យក៏អត់ចូលរួមដែរឥឡូវនិយាយឲ្យអស់ដើម្បីពេលដែលយើងនិយាយអស់បង្ហាញមួយសាធារណៈឲ្យគេយកយល់គឺពេលហ្នឹងសាមគ្គីភាពវានឹងមានដែរមនុស្សយើងពេលណាគេយល់គ្នាគេស្រឡាញ់គ្នានៅពេលគេយល់គ្នាចឹងហើយជួនកាលលោកមីកសវណ្ណរាការពិតយកគាត់ធ្លាប់បកស្រាយកន្លែងណាមួយតែជួនកាលកន្លែងបកស្រាយហ្នឹងគេអត់ស្ដាប់គាត់ហ្មងគឺអត់ស្ដាប់ទេហ្មងដឹងធ្វើមិនដឹងអាហ្នឹងតែបើ talk show ជាមួយសុនណារ៉ូគេស្ដាប់ពីពូសុនណារ៉ូគេថាមនុស្សសំរងស៊ីស្កាប់មុខអញ្ចឹងខាងសំរងស៊ីស្កាប់ស្ដាប់បានច្រើនជាងចឹងឥឡូវគាត់ស្បានស្ដាប់ចឹងហើយគាត់បានលឺលោកមីកសវណ្ណរាបកស្រាយហើយសូមបងប្អូនមេត្តាកុំហែកកកាយរឿងណាដែរវាមិនមែនជាការពុតនោះហើយចេះតែលៀបពណ៌អញ្ចឹងអាហ្នឹងវាអត់អាចធ្វើឲ្យយើងមានសាមគ្គីភាពពិតវិញខ្ញុំពិតប្រកបទេបាទសូមអញ្ជើញខ្ញុំចង់ប្រាប់ចិត្តដែរចង់ប្រាប់ថាថ្ងៃទី11ខែ11ដែលខ្ញុំទៅយកពានសន្តិភាពនិងពានសិទ្ធិមនុស្សពិភពលោកហ្នឹងដែលមាន13ប្រទេសចូលរួមយកដែរប្រហែលជាយើងអត់បានគិតថាគ្នាទៅតំណាងសង្គ្រោះជាតិផងតំណាងប្រទេសកម្ពុជាផងហើយអាពានសន្តិភាពសិទ្ធិមនុស្សពិភពលោកនៃអាស៊ីហ្នឹងគឺថាវាជាតម្លៃរបស់សង្គ្រោះជាតិពួកខ្ញុំជាមនុស្សសង្គ្រោះជាតិហើយជាចាញ់ពីគុកគេឲ្យក្នុងនាមអ្នកទោសនយោបាយប៉ិនចាញ់ពីអ្នកណាចាញ់ពីបកសង្គ្រោះជាតិហើយជាខ្មែរមួយរូបហើយប៉ិនដល់ពេលត្រឡប់មកវិញគ្រាន់តែអត់បានចូលទៅ1 2ធ្នូខ្ញុំបកស្រាយហើយគ្រាន់តែមកកម្រិតដែលខ្ញុំជាប់គុក74ឆ្នាំហើយកម្រិតដែលខ្ញុំបានពានសិទ្ធិមនុស្សសន្តិភាពសម្រាប់តំណាងគណៈបកសង្គ្រោះជាតិតំណាងជាតិខ្មែរបែរជាមិនឲ្យតម្លៃក៏ហើយទៅប្រញាប់ចោតគ្នាឲ្យអត់ចូលរួន2ធ្នូសារពួកក្បត់ជាតិអញ្ចឹងយើងប្រញាប់ធ្វើឲ្យមនុស្សជាតិចាប់ខ្លួនឥឡូវថារឿងដោយសារអញ្ចឹងហើយយើងនិយាយថាបើកវឹងកញ្ចក់មួយនាទីទៀតចុះដោយសារតែរឿងហ្នឹងហើយបើយើងចង់និយាយថាបើមីកសវណ្ណរាមិនមានចិត្តវិកវេម៉ោងនេះមានផ្ទះនៅមានឡាន570ហើយមិនបាច់ចុះពុក14ឆ្នាំទេបងប្អូនអញ្ចឹងតែប៉ុណ្ណឹងយើងត្រូវយល់ពលិកម្មហើយបើថាអ្នកណាប្រកែអារឿងមាត់ឬចោតសុំមេត្តាទៅដេកគុកមួយឆ្នាំជាមួយហ៊ុនសែនទៅស្គាល់រសជាតិគុកវាប៉ុណ្ណាហើយហើយបើចឹងជាបងបើមិនក្រន់បើទេសុំគុំមេត្តាដើរទៅចោតលៀបងាយងាយចឹងពេកពីព្រោះគុកគឺជាកន្លែងសាកល្បងធំបំផុតនៃជីវិតតស៊ូរបស់ម្នាក់ដល់មនុស្សដែលអ្នកនយោបាយពិតប្រកបហើយខ្ញុំជឿថាមីកសវណ្ណរាបានឆ្លងវិញ្ញាសានោះដោយជោគជ័យហើយអញ្ចឹងសូមមេត្តាប្រយ័ត្នប្រយែងក្នុងការវាយតម្លៃសូមអញ្ជើញលោកមីកលោកសុវិជ័យម្ដងបាទសូមអញ្ជើញបាទហើយជម្រាបសួរប្រិយមិត្តជាទីគោរពហើយក៏សូមឆ្លៀតឱកាសនេះ
ជូនពរឆ្នាំថ្មីតែម្ដងទៅព្រោះជិតដល់ឆ្នាំថ្មីបាទសូមជូនពរ Happy New Year Happy New Year បាទជូនពរឆ្នាំថ្មីទាំងអស់គ្នាហើយខ្ញុំមែនតើទៅខ្ញុំនៅក្បែរនៅឡងបិចនឹងបងហើយខ្ញុំតាមដានក្រុមគ្រួសារលោកមីសវណ្ណរានេះមកយូរក៏យូរដែរហើយខ្ញុំហៅមកឲ្យធ្វើចំណាក់ខ្មៅអត់ទេអត់ទេជាទឹកតែអ្នកចាំអូខេអញ្ចឹងការពិតឲ្យត្រូវក្រាប់ហ្នឹងហើយគាត់គេចោតខុសហើយរឿងថាអូគេប្រាប់ខ្ញុំគេថាទៅផ្ទះគុំណាស់មានសវណ្ណរាអញ្ចឹងងាប់ហើយខ្ញុំឯងបានមានផ្ទះលោកមីសវណ្ណរាអត់មានផ្ទះទេលោកសុវិជ័យមានផ្ទះខ្លួនឯងទិញផ្ទះខ្លួនឯងតែមីសវណ្ណរាជួលតែមួយជីវិតបាទ5 6ឆ្នាំរហូតដល់ថ្ងៃនេះនៅតែជួលដល់ក្នុងម៉ោងហ្នឹងបងប្អូន6ឆ្នាំឯងនៅអាមេរិកចិន20ឆ្នាំឯងជួលរហូតហ្នឹងហើយឥឡូវតែខ្ញុំដឹងស្គាល់ក៏5 6ឆ្នាំឯងសំតោះយ៉ាងណាហើយចេះមួយទៀតមនុស្សយើងលោកបណ្ឌិតគេខំខ្ញុំគ្រប់គ្នានៅពេលដែលខ្ញុំទៅសេចេញមកការពារការពារលោកមីសវណ្ណរាមានគេខ្សឹបគេខ្សៀវអើធម្មតាគេថាហ្មិចតែប្រកបមែនចេះមួយចេះពីរខ្ញុំថាខ្ញុំសុខចិត្តសួរក្រជំនួសខ្ញុំសុខចិត្តសួរទុកចិត្តមនុស្សអត់ខុសជាជាងចោតប្រកាន់មនុស្សខុសតែទិសស្ដីពពតអត់អញ្ចឹងឯណាទិសស្ដីពពតអញ្ចឹងឯណាថាសុខចិត្តវាយមនុស្សខុសវាយសម្លាប់មនុស្សចុះគ្រាប់សាជាងទុកអាមនុស្សដែលថាយើងជាកបតៃតែយើងជាកបតៃយើងយល់ពលវិបផ្សេងលោកសុវិជ័យបាទប្រាប់ហើយខ្ញុំទំលាប់ខ្ញុំតាំងពីនៅដឹកនាំចរណានសិទ្ធមិនចេះខ្វះទេមនុស្សដែលគេដាក់បញ្ចូលមកចេះមកជាពីរតែខ្ញុំប្រាប់ហើយខ្ញុំសុខចិត្តសួរទុកចិត្តមនុស្សខុសតែខ្ញុំអត់ចោតមនុស្សខុសទេអញ្ចឹងពោះមិនបានខ្ញុំថាអញ្ចឹងបើទុកចិត្តមនុស្សខុសវាអត់មានបញ្ហាទេយើងនៅតែយើងតែមិនអញ្ចឹងមិនអាចទៅធ្វើស្អីណាយើងមែនណាកុំតែបើសិនយើងចោតមនុស្សខុសងាប់ហ្មងគឺបាបគេឥឡូវយើងនេះចំណន់ពលពតបើចោតមនុស្សខុសគេយកទៅវាយចោលណាចោតបានណាងាប់បាត់អត់ដូចតែយើងមើលឃើញរូបខ្ញុំចេះគេថតរូបឃើញលោកលោកហុងលីមហុងលីមហើយជាមួយហ្នឹងហើយឃើញរូបហុងលីមជាមួយគាត់គេថាបងស្អីណាអីណាបងខាងងប់ជុំមិនគិតផងខ្ញុំទៅចេះជាមួយគាត់យើងគាត់មានស្មារតីសមនឹងស៊ីកំសកាច្បាស់ហើយហុងលីមក៏គាត់មិនមែនជំនួសអកអីណាខ្ញុំធ្លាប់ប្រតិកម្មជាមួយគាត់ក៏មិនតែគាត់មិនមែនជំនួសគាត់ជាទេគាត់ស្រឡាញ់ប្រទេសជាតិស្រឡាញ់ប្រជាធិបតេយ្យដូចតែយើងដែរក៏តែគាត់ណខមតិគ្នាទៅក៏មានប្រតិកម្មហើយគាត់ទៅវិញផ្លូវពីរអ្នកខ្លះគាត់ថាទៅតែចាំខ្សែហ្នឹងហ៎មិនដែលឯណាលោកហុងលីមគាត់មានស្អីនឹងឲ្យលោកកឹមឲ្យលោកនឹងគិតចេះមកខ្វះគេខ្វះគំនិតវិភាគគិតតែពីរឿងអាយោអាអហំទៅប្រើគំនិតវិភាគលោកមីសវណ្ណរាគាត់មានគាត់បើនិយាយទៅគេថាផ្ទះធំទំនុំខ្ពស់នៅក្នុងសង្គមជាតិហើយហុងលីមគាត់មានស្អីសម្រាប់ឲ្យលោកមីសវណ្ណរាជាទីពុំនេះអត់លោកមីសវណ្ណរាគាត់មានទីពំនាក់លោកសំស៊ីផងលោកកឹមសុខាផងដែលចាប់ដៃជ្រងទទួលស្គាល់គាត់វិរៈភាពរបស់គាត់ហើយរឿងអីគាត់ទៅចូលជាមួយហុងលីមដែលហុងលីមក៏អត់មានអីផងហើយគាត់លះបង់ដើម្បីសង្គ្រោះជាតិម៉ាកាណូហើយរឿងអីគាត់ទៅចូលជាមួយហុងលីមយើងប្រាកំណត់គិតចឹងផងមិនចឹងអញ្ចឹងបានចាជួយលងងងសម្បើមទេតែស្មានតែមីសវណ្ណរាលងងជាងអស់លោកទៅអានេះដែលចោតមានសវណ្ណរាទៀតដែលលងងគាត់មានណាគេគិតគាត់ទាំងគិតគំនិតទៀតខ្ញុំជឿមកខាងខ្ញុំគាត់ឃើញរូបភាពហ្នឹងខ្ញុំដឹងមានសវណ្ណរាទៅនិយាយមកហុងលីមឲ្យកាត់គេទៅថតរូបមកឃើញទៅស្អីគេជួបស្ងាត់ស្ងាត់ទៅមកគេឲ្យឃើញរូបចាំខ្ញុំគេយករូបបាទខ្ញុំចំណឹកនេះខ្ញុំចាប់អារម្មណ៍ចេះគេយករូបបង្ហាញ Facebook ឲ្យឃើញថាគេអង្គុយនិយាយបាត់ឯងថាគេមានបំណងស្អីហើយបើមិនជាលួចគប់គិតមួយលោកហុងលីមអីគេស្ងាត់ស្ងៀមគេមិនបានបង្ហាញរូបទេហ្នឹងហើយគេផុសមកនៅថាគេចង់លោកនេះសវណ្ណរាចង់បញ្យលលោកហុងលីមមកយល់អំពីសានការមិនបាត់សុខភាពអីទាំងអស់ហ្នឹងបាទឆ្លៀតនិយាយពីរឿងរូបថតហ្នឹងទៀតរូបថតប្អូនយឹមស៊ីណុនតាំងពីសម័យ2016ហ្នឹងហើយតាំងពីសម័យដឹងរឿងដែរហើយឲ្យស៊ីណុនថតដាក់ Facebook ទៅជួបខ្ញុំជួបម្នាក់ជួប2 3នាក់រៀងខ្លួនហ្នឹងហើយដើម្បីឲ្យដឹងថាយុទ្ធសាស្ត្រខាងគេគេធ្វើយ៉ាងម៉េចអ្នកចំណងខាងមកខូចដូចឪទៀតឬក៏យ៉ាងម៉េចតាំងពីសម័យស្វាត់ធរសន្តិភាពរហូតដល់ជួបថ្មីថ្មីគេចរចាចង់ឲ្យទៅចូលរួមរបស់ស្នោតនោះហើយយើងដឹងហើយយើងសិតតែឲ្យប្រាប់ឲ្យដូចខុសទៅទៀតទៅបែរទៅរូបបាញ់ហ្នឹងវោតាមគ្រូណាអារូបបាញ់សម្អុយគឺសាតនឹងសម្អុយគ្នាហ្មងជន្ទថាឥឡូវនេះចាប់ពីថ្ងៃនេះតទៅឥឡូវមិនធ្វើសាតស៊ីណុនទេគ្រាន់តែឃើញសូនណារ៉ូរៀងល្បីតិចចាប់ដើមវាយតាមក្រុមអីណាថា
សូមតារោបន្តិចទៀតខ្លាចជាអ្នកនាំពាក្យគណៈបកសង្គមជាតិហើយសូមមកវសូមមេត្តាសូមតារោបអ្នកវិភាគអៃក្រិចមិនចង់បានតំណែងអីក្នុងសង្គមជាតិទេហើយអស់លោកនាំពាក្យមានវណ្ណរាធ្វើអីប្រមាណនៅពាក្យសង្គមជាតិអស់ហ្នឹងមានវណ្ណរាពួកគេធ្វើអីហ្នឹងហើយអូលោកមានវណ្ណរាបានពិតជាអ្នកនាំពាក្យគណៈបកសង្គមជាតិសូមតារោបអត់ទៅតំណែងនឹងទេអញ្ចឹងហើយបងប្អូនមានថាលោកហ្នឹងមានមានខមមិនបានលោកសេវ៉ាន់រៀកលោកសេវ៉ាន់រៀកក៏និយាយថាអូសូណារ៉ូទំចុកចូលមួយ CNRP អីណាឥឡូវកំពុងទៅចូលអីណាលិចធ្លោអីខ្ញុំថាអត់ទេសូណារ៉ូអត់មានចុកចូលមួយ CNRP ទេអត់មានបានចូល CNRP ម៉ោងនេះខ្ញុំអត់ដែរប្រកាសថាខ្ញុំចូលក្រុម CNRP គ្រាន់តែខ្ញុំជួយ CNRP ដើម្បីឲ្យយកចុកជ័យទៅលើគណៈបកដែលប្រតិការតែប៉ុណ្្នឹងទេហើយយើងជាអ្នកវិទ្យាសាស្ត្រពិធីទាំងឡាយគេអញ្ជើញខ្ញុំបងប្អូនបានមើលសម្បត្តិអញ្ជើញហើយគឺដាក់ថាលោកសុនារ៉ូអ្នកវិភាគឯករាជ្យមិនមែនដាក់អ្នកនាំពាក្យគណៈបកសង្គមជាតិអីទេបងប្អូនអើយកុំភ័យកុំបារម្ភឲ្យសោះណាហើយកុំបារម្ភអត់មានតែដំណាំតំណែងអស់លោកនេះកុំភ័យពេកមើលបាទជួយជើងដាក់បាទលោកសុនារ៉ូជាងការគេជំរុញឲ្យយើងមោទនភាពបើយើងផ្លេចខ្លួនទៅជាមោរណភាពវិញហ្នឹងអត់ទៅតែហ្នឹងហើយចឹងយើងមើលមានវិធីអីផ្លែកទៅមុខទៀតយើងអាចជជែកពីបញ្ហាអីឬក៏ឲ្យខ្ញុំបកស្រាយរឿងហុងលីមបាន1នាទី2នាទីមួយអីបានទី1យើងកុំតាន់ទី1យើងត្រូវគោរពកិត្តិយសរបស់លោកហុងលីមគាត់ជាអ្នកតំណាងរាមខ្មែរមួយនៅអ៊ូសាលីចឹងរឿងខ្លះយើងអត់អាចប៉ះពាល់កិត្តិយសគាត់បានទេតែយ៉ាងណាមានការយកច្រឡំមានការអីយកបល់គាត់មួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់លោកសំរងស៊ីដែររឿងនឹងខ្ញុំសូមឲ្យបើការវិភាគក៏យើងកុំឲ្យធ្វើឲ្យភាគីណាមួយមានការឈឺចាប់អញ្ចឹងអស់គ្នាអាហ្នឹងយើងគោលការណ៍នៃការរួបរមសាមគ្គីលុត្រាតែមិនឲ្យភាគីណាមួយការឈឺចាប់អញ្ចឹងត្រឡប់មកវិញគេមិនសួរថាហេតុអីសុនារ៉ូកន្លងមកក៏វាយអ្នកនេះវាយអ្នកនោះខ្ញុំវាយអ្នកណាខូចដែលមិនចង់រួបរមទេបើគេរួបរមមកខ្ញុំថ្វាយអង្គមហ្មងអ្នកណាក៏ដោយបើព្រមមករួបរមជាមួយគ្នាទទួលស្គាល់ថាសំរងស៊ីកឹមសុខាជាដួងពលឹងកណបៈសង្គមជាតិខ្ញុំសុកចិត្តសុំទោសគេក៏សុំសុំទោសដែរតែកន្លងមកខ្ញុំវាយតអ្នកណាដែលវាចិត្តតែបែកវាចិត្តតែបែកវាតែវាយសំរងស៊ីដោយអត់មានហេតុផលហើយវាដើរតាមនយោបាយស្រដៀងជាមួយនឹងរបបហ៊ុនសែនខ្ញុំមិនអាចទទួលយកបានទេអញ្ចឹងបាត់វាវាយតែខ្លះចិត្តតែនិយាយថាខ្ញុំហេតុអីខ្ញុំក៏ចេះវាយលៀបពណ៌គេខ្ញុំអត់លៀបពណ៌អ្នកណាទាំងអស់ហើយខ្ញុំហ៊ានផ្លន់ដាក់ជីវិតដើម្បីវាយជាមួយនឹងមនុស្សដែលខូចទៀតហ៎តែគេមិនហ៊ានទាំងមកអស់ស្រ័យមួយខ្ញុំផងបាទថារឿងហ្នឹងខ្ញុំចង់និយាយចឹងខ្ញុំថាមិនមែនយើងវាយដើម្បីបំផែកទេមានវាយមានពីរវាយមួយដើម្បីបង្រួមវាយមួយដើម្បីបំផែកបើចរិតសូនារ៉ូវាយដើម្បីបំផែកបងប្អូនរីកុនចោះតែបើវាយដើម្បីបង្រួមថារឿងផ្សេងលោកមានសរណាដូចគ្នាហ្នឹងគាត់មានគុណិតគាត់តាមពិតខ្ញុំរំលឹកប្រវត្តិឲ្យបងប្អូនចាំឲ្យច្បាស់លោកមានសរណាហ្នឹងឯងគឺជាមេអណ្ដើកដែលនាំឲ្យសំរងស៊ីកឹមសុខាទៅជួបគ្នានៅហ្វីលីពីនក្នុងចំណោមមេដងដើកជាច្រើន2-3នាក់ទៀតតែលោកមានការខិតខំណាស់ដើម្បីជំរុញឲ្យគោលការណ៍នៃការរួបរមនឹងបានជោគជ័យអញ្ចឹងហើយខ្ញុំមិនជឿគាត់ទៅជានៅវាយបំបែកឆ្នាំងបាយដែលអ្វីដែលគាត់ខកសាងឡើងនោះទេខ្ញុំអត់ជឿទេអញ្ចឹងណាបាទសូមជើញសូមជើញបាទលោកសុនារ៉ូចេះការរួបរមនឹងគឺថាខ្ញុំនៅតែជឿជាក់ថាយើងរួបរមបានប៉ិនឲ្យមានកតាសច្ចៈស្មោះត្រង់ហើយមនុស្សចរិតមួយហ្នឹងកុំចឹងតែមនុស្សខាងក្រុមអញបានតែមួយតែមនុស្សក្រុមយើងក្រុមយើងកុំក្រុមអញបាទបាទហ្នឹងដែលខ្ញុំចង់បានហើយជាពិសេសល្អណាស់ចាញ់ពីចំណុចចាញ់ពីមាសបាទពាក្យមាសបាទចាញ់ពីចំណុចយើងនៅអាមេរិកហ្នឹងពង្រឹងឡើងវិញព្រោះខ្ញុំដើរប្រមាណប្រទេសនេះគឺថាគេថាអយមានការរួបរមអ្នកអាមេរិកជាគំរូចម្បងព្រោះជាប្រទេសមហាអំណាចប្រទេសអាមេរិកកាន់ពិភពលោកអញ្ចឹងគឺអត្តពលខ្មែរនៅក្រៅប្រទេសចាញ់ពីអាមេរិកអញ្ចឹងអាមេរិកយើងនេះគួរតែចេះធ្វើការជាយន្តការជាស៊ីស្តេមឡើងវិញដើម្បីរួបរមពាក្យថារួបរមគឺពិបាកក្នុងការរួបរមតែបើអយបែកបាក់ឲ្យលៀបពោះលឿនណាស់អញ្ចឹងហើយខ្ញុំឃើញចំណុចនេះតែយើងត្រូវធ្វើវិធីយ៉ាងណាដើម្បីឲ្យពង្រឹងស្មារតីជាតិឡើងវិញពួកខ្ញុំអាណិតបងប្អូនខ្មែរនៅក្រៅប្រទេសអាណិតត្រង់ចេះត្រង់ឲ្យកាត់ជួយតាំងពីហ្វុនសំពេច79រហូតមកជាតិខ្មែរមកសំរៀងស៊ីមកសិទ្ធិមនុស្សដល់ទីបំផុតក៏ដាក់ផុងម្ដងទៀតនៅសង្គ្រោះជាតិដល់ពេលឃើញសង្គ្រោះជាតិមានបញ្ហាអន្តរកម្មនៃការសង្ស័យការលៀបពួរឲ្យមេទាំងពីរមិនទាន់បានជជែកគ្នាយើងទៅជាបែងក្រុមបែងបាក់ដល់អញ្ចឹងប្រជាពលរដ្ឋនៅសហគមន៍នេះមួយមុតក៏ស្ទ្រឹង
รึงก็ได้ดังทักตากัดเต้ากัมโตรเทียดหรือจะน่าปันตะเอากัดเงี้ยเต้าเต้ากันน่ะปะเส้นกัดเงี้ยกัดเต้าตรึงมวยเยอะจำเมื่อสังกูจีดช่อมดาวช่อมดังจังเมย์กับปูกูแต่ปีนัดไกลตมรงลางไว้ในเนี่ยตำนางเนี่ยกัมโตรย้อนเล็กช่อมใหญ่จังเนี่ยตำนางได้เชี่ยเจนไตรปรามเนี่ยระบอกกรงมวยมวยคือกับปงแต่บายใจเนี่ยให้เชี่ยบรัดกีตรึงเกไอ้เชียร์บรานาสโรอเมริกมันอาจจะเตียงเกบานโดยนาสโรขมายเต้าแต่หมดตามขยมเต้าเอ้มนุกเกมีนลุยเกมีนกางเงี้ยเกมีนสุพีเวกเตะเกมีนจุ่มนายดังเกรู้ไอ้กรีดเกอดสมบายนาซีจังเกเต้ากากระแดอันนั้นได้ยังครัวชนะตรงไงมกก็ไปยังอัดเจสันซ้อมในมนุกไอ้แล้วยังดังไอ้จ้าจ้ากระกันตะเต้าบดาวบดาวเนี่ยเนี่ยอายุนายนั่งกอดตรดตรมมันอาจโฟดมนามาจูบจุ่มบานไอ้บ่เมาเกอดเมียนโกนเมียนเจ้าจูนเตียไอ้อาถรรพ์การควบคุมสังกัดเชียร์ก็เกมีการพิจารณาได้นะเข้าปีปีปอนอ่ะปีปีปอนอ่ะไปจังไปยัดไอ้เมนเทนยุทธศาสตร์นโยบายกราบเตะไอ้ยังดังไอ้ขณะปัจจุบันนะเก็บของการลุยเก็บของการกรมยุบจวนเกนกรบจอละหอปันไตเวียเต้าอัดรู้ไอ้ได้ซาเตะเกย์เชื่อเชียร์เลือกการเลือกบ้องในสังกัดเชียร์ไอ้บ่กรมสังกัดเชียร์ไอ้ยังจังไอ้เชียร์ชี้ให้เนี่ยเนี่ยสังกัดเชียร์มันเต้นชี้จึงต้องออกเนี่ยในสกัดรวบรวมของการของรีกำลังอันนั้นยังกวดนะไอ้จังวันทักช่องเล่าแต่มีนจุ่มเนื้อท่าอาการมันเจงมันเตะควายกับนัดคะแนนในเวียมันอาจจะเตือนตอนทับทางคะแนนปอดเชียร์ลุ่มกระบาลอยนาได้เป็นได้แต่ลุ่มไอ้สังกัดเชียร์ได้ลังไอ้มันลุ่มไอ้สังกัดเชียร์ไปมีนแต่ซ้อมเรื่องซีกัมสักแค่นั้นตาบางเกลือบอัดเต้นนกิดาใจง่ายจังวันทักกลมเธอเอาไอ้กาสองไซน์ลงเรียบปวดเต้าจีกาชื่อจับมันดูยังแต่ชื่อจับเขาเต้าอย่างนั้นที่เต้าสันนั้นได้ยังปัดกำลังไอ้ไปยังปัดกำลังนั่งไอ้มาโรยชนามเทียไอ้ยังเทินโยบายนี่ตกไอ้ขมิ้นสาคร้อยหรือก็ยังเทินโยบายนำไปแต่ยังเนี่ยประมาณเนี่ยหนึ่งอ๋อได้นะบัดเนี่ยดักเนิ่มแต่ชาติบำพัดเนี่ยดักเนิ่มแต่จีเนี่ยสนาจีบจีบระเบรคือเนี่ยดักเนิ่มแต่เรียบจอมเปย์เวลีหนึ่งเอาไอ้เนี่ยจุ่มนันทำไมเถอะมันแม่เนี่ยจุ่มนันทำไมจะไปเชิงเมย์ตั้งปีตั้งใต้กิตกโดยจีเปรียตกโดยจีไม่เอาจีโดนจีตายกิจังซอมซีกัมสักห้าอันอันอันมันเตะจังมันท่าเยื่อชายกระไดสลังไอ้คนนี้ก็งกงลก็มักยังทางยังสังกัดเชียดปนักกระนามีนไปสุดใดคนนี้โอ้อันนี้คางเอาเรื่องทางสัตว์มนุษย์คางกรรมสกาโอ้อันนี้คางซ้อมเบลซี่คางไอ้บางจังก็ความรวบรวมเนี่ยแต่ไอ้บ่าวแต่ใจปัวคนนี้จังไอ้บางยังปื้อแต่สังกัดเชียดแต่มวยเท่าก็เข้าอย่างไม่ไอ้เนี่ยยัยปรับเนี่ยมาโกลกายังเฟอร์ยังไม่ยุทธศาสตร์ต้องไงมกคือยุทธศาสตร์กู้ประกวดเยิ้งกู้ประกวดเยิ้งเนี่ยน่ากระนาปะจีจวนไอ้จังจังประตูจังล้มจังปะในวัดตามการบอชนาวบอไอ้ยังเบียนไปเรียดเฟอร์มาดำหน้ามาดำหน้า step by step ยังให้ชมเมียนแต่ปนังจองบางไฮท่ากลมเตือนซอนท่านเวียเบอร์วันในชายมีฟันตาโตเตี้ยตามดานเตี้ยเต้าอัดเข่าเต้โปรดชมท่าจังพูดจานจังหยัดมาเต้นะจังประธานเนี่ยนาก็เหาะนานาเธอนโยบายข้อกอลกาข้อกาปัดเมียนเปรียจะใส่เต้าเอากระลับลานเงือบเอาเจ็บกบอ้อยไอ้เจ้าครัวเฮ้ยจับปุกบนชนะไหมจับปุกไอ้เทียบจับบนชนะไหมมันจับไปเต้เฮ้ยอะไรอะไรส่งช็อตเต้เดี๋ยวเรียนเลยอะไรเจ้อะไรเจ้ยมสักชมต้นมังรักกงมุ่ยกงต้นอะไรเจ้ลูกลูกส่งวิเศษส่งส่งพระอาสันอะไรประเทศน่ะบัตตีมวยบอยยืงออกเมาไงมันออกเมาย่อมส่งไอ้ลูกส่งวิเศษ the conclusion อันปีการบักบักนี่ก็โดนเกี่ยววิธีสั้นในการรวบรวมสามเมื่อกี้คำเนี้ยลูกโซ่ไปใช้จีนเนี่ยกระดาลอะไรลูกโซ่ลูกมิกซ์วันระออกมาองค์การใหญ่ประเทศตะบัตติมวยไอ้ที่จะยังหนึ่งเชียนจงประเทศตะบัตติปีในยุทธศาสตร์ในโยบายชั้นทำไมอะไรส่งไอ้ลูกโซ่ไปใช้ประมาณมันตีกับบ้านไอ้บกสรกสั้นในทางเธออย่างไม่ดำใบยังลูกเจ้าในการยุ่งจะล้ำเนี้ยผมโม่ดมว่าลูกบำบัดจมลู่ดำใบเชียนตะดอกาจุกใจในจารณาในการต่อสู้บาดซ้ำเชิงบาดอะไรนี่เราทราบประเทศบอสสำหรับช้ำทำไมในการต่อสู้แต่จุดปุ่มช้ำปีบอลเราผมวุ่นเวชง่ายตระการอีกกลุ่มก้อนเยอะนะจุกเยอะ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 เธอไม่ลูกอารมณ์จุ่มล้วนนั่งสั้นลูกอามีอยู่บอลอารมณ์ประเทศบอสตีมวยนั่งสั้นบ้านอารมณ์จุ่มล้วนนั่งสั้นบ้านอะไรเจ๊จุ่มลูกคือคลีหายบอลสั้นจะยังเลี้ยงกลุ่มนัดอาวุธจิ้มเลี้ยงจุดปุ่มเนี้ยยังไปต่อมันไม่ยุ่งสตรอสตรอสมากสตรอว์เกมเลียนยวนเกมเลียนจันทร์นักกายขนองเทียบเกมเลียนทุ่นเทียนแบบเตะที่ตักมูลกีตาร์เทียบบาสันเกียร์ยังอัดเมียนสมาร์ตได้แต่รวมพองนะยังเลียนแต่ผมเลียนอัดไปจุดเลียนจุดปุ๊บเนี่ยยังแบบจะมาให้สมจงจันทร์กันแล้วจังจังอันนั้นคือบาสันเกียร์แต่ผมเลียนอัดไปจุดเลียนจุดปุ๊บเนี่ยคือแบบจะมาให้
so chăng lục lục miên đâm nắt sậy ấy lục miên đâm nắt sậy ấy đâm bay ơi ơi à bằng bằng rùm chùm luôn nâng hay bằng bằng cơn xăm mà kia phía bên miên đâm nắt sậy ấy ôi thì ho được khi miên đâm nắt sậy thì môi tôi thà bờ mình vô kia khôi kia xua kia hay bờ sân chia khi ông ác mắc chết thơ thì mẹ chạm mình đôi cả đà nè na trong rộp rộm xong bây dân phân người rất mà mấy cái mà đâu bị chia đang chô mau like Facebook của chồng dân cực chết nha dân một hai cái nè bà xong chân mê rút bổ môn xanh xanh tiết bà xong chơi rút bổ môn môi cá phía xong thơ ba tạc cam thì cao bổng bầy xong phải bà cá micro cụ cá nó kia đạp rút bổ cọp đồng bầy bà cá thân giá đó bóng ôn đẹp la đè nhu hân nhung bà cá đòi miên hồng phơi hơn xa tự chấp nè nụng của nè không ai chỉ nè để bọc lại ba tạc cam chắc là bọc bên trong trong rừng phút trước đây bà nè la nè dây hồng phi ca bay bạ nè nụ ai cứ chỉ nè bọc bổng bay nè nụ ai nè bọc bổng bay xong cùng xa hôm vui nè đây dây bọc bạ bà nè ta tôi mọc sẵn lại tôi mới bọc bay bạ nè nụ ai nè bọc lại chẳng cứ chia ở vây đầy trong màn hay là viếp rẽ để trao nè dây phi dứt tử sắc xâm rạp xâm phi con đọc bụng quân xâm mấy nụ dương nâng tử chết nâu vẹt rồi vẹt ni ở lớn nâng đòi xa lộ thông quạt phở nhập chẳng phở phôn cô nè chăm phở phôn thủ nô màu sân ai quạt tơ sân quạt trốn tử riêng phó nè lâu mơ mốc ạ đa cháu nè ยังนั่นเนี่ยเพียปีเพียปีเนี่ยเพียปีเนี่ยเพียปีอันนั้นเนี่ยไม่ยังจังจับอะไรยังจังจับอะไรหรือก็จำเพียปีมาต่อแต่เพียคอยเพียปีแต่ไงก็จำไงก็ไงสักจำไงสักโอ้ยังยังเว้นใช่ไหมเนี่ยจำนวนยังยังเว้นดับเบิลการนั่งเฉินเหมือนเต้นไหนประมาณนั้นบัดไงสักยังในช่วงที่พาร์ทเมนต์นอนเตี้ยอะไรคอนคลูชันเนี่ยคอนคลูชันบนหนังจะเจนทายังยาวซาอย่างไม่ดับเบิลเอาไอ้ขมายังรวบรวมกำลังไว้ลูกเตอร์ฮุนไซน์ ปูฮุนไซน์หัวไงก็เป็นโจกำลังไอ้บ่มใบยืนกลุ่มเอายืนชลุ่มเหมยกัดยืนชลุ่มตักนี่ไอ้ยังไงยังไปกับจักนี่ไอ้ยังไงจังเฮ้ยเมียนวิธีซานาลูกมิสวันราหรือก็ลูกสวิตเจนี่ยีพิซาจังข่อยทั้งบนนั่งยังเลี้ยไปยังไงก็มาลูกต้มยืนจับเคยทักการรวบรวมตะบานตีมวยจุกจัดนี้ตีปีดักการปีกรอยหยกบอลเพราะว่าการปีกรอยหยกบอลคือเจียสะสะสะตะโรคมาโชว์ใบได้ยังโจกใจ การเงียดได้ยังเฟอร์จะปูมกคือการพลัดโดดโดยวิจิมิ้นเอาแต่กรรมจีไฮตีใบคือทายยังกรมจะนายชนีนิคเนียเนี่ยนาเกิดเฟอร์บ้านกรมรัฐนาเกิดเฟอร์เต้เนี่ยนาเฟอร์บ้านกรมรัฐนารวมคเนียเต้ไอ้ขนมเพียบสมอตรังส่งกลัวจีดแต่มวยไฮกรมกัดทักลวนไอ้คลังเกกซอยมาตามไอ้เตอร์แต่ไอ้บ้านเจ็ดเฟอร์บ้านเนี่ยไอ้เฟอร์บ้านกรมมาซอกยังโยกจมหน่อยรวมท่าตายังดอ ดอกกันลื้อนโยบายขนมสตรอกนึกดอยระเบียบนะดอยตามมาเยอะการสาบซ่าไอ้เพียบเชียดมันรวมรวมเชียดดอยดำลาเพียบดอยใส่จระดกลมอ้อยตุ้ยจระดระบายก้อนโดยมุ่นยังจังเบาเทมดองปีดองอ่าแล้วนึกยังดอโรเวียงคณะปะพิจารณาเชียดจมวิสังกรเชียดมีนเพียกีที่ใบคือประเทศชาติเลขใครเตียงดอกผมใบประเทศนั่นคือขนมเนียมสหเพียบรับกระไดญี่ปุ่นกระไดอเมริกากระไดแต่คือกระปงเทกานั่นเอาเกตเฟอร์จีสะใส่กลมอ้อยเจตามานาเต เกโรเรื่องจัดจานชนะเกตเฟอร์ปัญหานั่งเอาเกชเนชนะเตียดตอนนัดคราวเต้าเกโรเกดังตะเกจานชนะเกตเฟอร์ปัญหาเตียดเยิ้งนัตโรงกลัวนายนัดเฟิร์นโยบายกับดอกเกอันนั้นยังเต้าการอันระชิดช่วยเยิ้งปันไตดับใบอันระชิดช่วยเยิ้งก็เยิ้งเจ้าอัดเอาหน่อยคเนียขนมกลมรัดได้ขมายไอ้กับตัวโยบานโดยเนื้อมาเลเซียเนื้อภูมิเนื้อโดยไทยเก็บบอชนาทไทยปีนี่คือไอ้เพียบเชียดปันเยิ้งตรังทายยังตกเพียบปีตรังทายเยิ้งเป็นเมียนยวนหนึ่งเจ้าเนื้อพิกรายขนมป
ងចាំលោកសុខាចាញ់សិនហើយលោកប្រធានសំស៊ីក៏លោកពិបាកក្នុងការនិយាយដែរប្រសិទ្ធកូនចៅឯងទាំងអស់ទាំងគ្នាអញ្ចឹងខ្ញុំជឿថាយើងអត់អោនបន្តិចទៀតទៅហើយជាចូលឆ្នាំអីរួចហ្នឹងគេផ្ដើមធ្វើយុទ្ធសាស្ត្រចរចាក្នុងលក្ខណៈត្រីភាគីអង្គការស្អីផ្សេងៗដែលយើងដឹងហើយលោកសុនារ៉ូក៏ដឹងខ្ញុំដឹងអញ្ចឹងខ្ញុំសូមលាហើយសង្ឃឹមអរគុណអរគុណបងប្អូននឹងយល់លោកសុនារ៉ូនឹងជាអ្នកសម្របសម្រួលជាបណ្ឌិតមួយដែរលោកមានបទពិសោធន៍នយោបាយទាំងធ្លាប់នៅជាទីប្រឹក្សានយោបាយរដ្ឋមន្ត្រីក្រោយមកវាមានការឈឺចាប់ហើយមកដល់អាមេរិកនឹងជួបគ្នាជាមួយខ្ញុំរបៀបយ៉ាងម៉េចរហូតដល់គេសង្ស័យលោកមកដល់ឥឡូវខ្ញុំក៏បកស្រាយខ្ញុំថាព្រះក៏នៅចេះខុសរមមនុស្សមិនឲ្យគេរិះគន់បានទេអីយ៉ាងម៉េចនេះអានោះជាបញ្ហាបាទអញ្ចឹងបានថាយើងថ្ងៃនេះគឺថាឲ្យបងប្អូននឹងយល់ទៅហើយបើអាយល់ហើយធ្វើមិនយល់អានឹងវាពិបាក
ទៅដាស់អាមនុស្សមិនដេកវាមិនងាយភ្ញាក់ទេអាមនុស្សមិនឈួតទៅឈួតនេះគឺពិបាកណាស់ហើយយើងធ្វើនយោបាយកុំធ្វើនយោបាយឈួតតែច្បាស់លោកច្បាស់លោកមានសមត្ថភាពអត់មានឈួតអីទេក្រោយយើងចេញពីគុកមានទេបាទគេចោលតែល្អដែររបស់គេយើងមាននយោបាយនៅតែញញឹមនៅតែធ្វើដល់ភាពអំណត់អំណត់នេះហើយជារឿងជោគជ័យទៅថ្ងៃមុខបាទខ្ញុំអត់មានផ្នែកការរិះគន់ទេបើយើងជាបុគ្គលសាធារណៈអើបើយើងជាមនុស្សអាចលេចធ្លោមួយហើយបានគេតាមដានជីវិតយើងគេខ្លាចយើងដើរក្នុងផ្លូវខុសហើយបានគេការពារយើងអានេះក៏មិនទោសទេណាយើងតស៊ូអញ្ចឹងបើសារពេលវេលាប៉ុណ្ណឹងហើយយើងកុំឲ្យវាវែងតវែងទៅអ្នកស្ដាប់គេធុញទ្រាន់ហ្នឹងគេលេងមើលេងអីយើងក៏បាក់ទៅមានភាក2អញ្ចឹងយើងធ្វើតែត្រែមតែ40នាទីយើងបាច់តមានមួយបាទហ្នឹងហើយអរគុណណាស់ទៀតអរគុណបាទលោកជើងលោកស្ទងមតិផងក្រោយពីនិយាយប៉ុណ្ណឹងហើយគេថាភូតភោកុហកអីហ្នឹងលោកស្ទងមតិមើលតើខ្ញុំមិនដឹងថាឲ្យនិយាយយ៉ាងម៉េចទៀតណាខ្ញុំអាចឲ្យជាតិខ្ញុំក្បត់បានឲ្យប្រជាពលរដ្ឋខ្ញុំក្បត់បានតែខ្ញុំមិនអាចក្បត់ប្រជាពលរដ្ឋជាតិខ្ញុំបានខ្ញុំអាចលេងប្រព័ន្ធខ្ញុំតែខ្ញុំមិនអាចលេងលះជាតិខ្ញុំបានទេអេកុំលេងប្រព័ន្ធបាទយកតែគេអរគុណអរគុណរៀបលៀងអរគុណសុខសប្បាយបាទសូមអញ្ជើញអរគុណណាស់ដែលថ្ងៃនេះខ្ញុំបានស្ដាប់ដោយផ្ទាល់នៅអ្វីបងប្អូនបានឮហើយគឺបញ្ជាក់ច្បាស់ជាងគេគឺលោកពីសវណ្ណរារឿងបញ្ហាគាត់បានបញ្ជាក់ថាគាត់អត់មានប្រឆាំងនឹងសន្និសិទនឹងទេហើយគាត់ក៏មិនប្រឆាំងភាគីណាមួយដែរហើយគាត់បានទទួលថាមិនអាចអវត្តមានរបស់សំរងស៊ីគាត់បានបញ្ជាក់ប៉ុណ្ណឹងវាគ្រប់គ្រាន់នៃការទស្សនៈរបស់មនុស្សហ្នឹងបាទគឺថាហើយមិញលោកអង្គរទ្ធីមិញគាត់ក៏មិនដែរគាត់ថាអត់មានអាវលឿងអាវសអីទេគឺថាយើងត្រូវស្គាល់សត្រូវរបស់យើងប៉ុណ្ណឹងទេអញ្ចឹងហើយយើងត្រូវដឹងសាវតានិងប្រវត្តិរបស់មនុស្សដើម្បីយើងធ្វើសកម្មភាពកុំឲ្យមានការភ័ន្តច្រឡំក៏ដូចជាលុងនឹងគេហៅថាការវាយលុករបស់សត្រូវដែលធ្វើសង្គ្រាមចិត្តសាស្ត្រគ្រប់បែបយ៉ាងដើម្បីបំបែកពួកយើងអញ្ចឹងហើយហើយខ្ញុំចុងក្រោយមុននឹងធ្វើសេចក្តីបញ្ចប់នេះខ្ញុំសូមធ្វើការបញ្ជាក់ពាក្យរបស់លោកសរោសុវិជ័យដែលបាននិយាយថាដើម្បីសម្គាល់អ្នកណាជាអ្នកបំបែកបំបាក់អីហ្នឹងគឺថាយើងមើលចាក់ស្ដែងទៅគឺថាអ្នកណាបំបែកគំសុខាសំរងស៊ីអ្នកហ្នឹងគឺលេងល្បែងហ៊ុនសែនហ្នឹងបាទដូចសម័យគាត់តស៊ូយកថាអ្នកណាបើបង្កើតបង្ពើហឹង្សាគឺអ្នកហ្នឹងគឺលេងល្បែងហ៊ុនសែនពីពួកហ៊ុនសែនពេលបាតកម្មវាដាក់មនុស្សខូចចូលដើម្បីវាបង្កើតឲ្យមានហឹង្សាឲ្យមានការវាយកាប់ចាក់គ្នាដើម្បីវាងាយនឹងបញ្ចេញទាហានមកបង្ក្រាបពួកគាត់បញ្ចេញមកក្រាបអញ្ចឹងហើយរឿងហ្នឹងជាមេរៀនបទពិសោធន៍ដែលចលនានិស្សិតដើម្បីប្រជាធិបតេយ្យដែលលោកសុវិជ័យជាប្រធានស្ថាបនិកគាត់ធ្លាប់មានបទពិសោធន៍អញ្ចឹងហើយបានគាត់បានដកពិសោធន៍ហ្នឹងអញ្ចឹងយើងទាំងអស់គ្នាមើលនៅលើ Facebook ទៅសម្គាល់ទៅសូមឲ្យបងប្អូនទាំងអស់គ្នាមើលថាអ្នកណានិយាយភាសាបំបែកអ្នកណានិយាយភាសាបង្រួមអ្នកណានិយាយភាសាបង្រួមអ្នកហ្នឹងគឺជាមិត្តពិតប្រកបសង្គមជាតិអ្នកណានិយាយភាសាបំបែកយើងសូមមេត្តាឲ្យគេអ្នកនោះកែហើយយើងអត់ធ្វើជាសត្រូវគាត់ទេយើងជំរុញយើងពយល់ហើយយើងលើកទឹកចិត្តឲ្យគាត់យល់ថាបុព្វហេតុសូម្បីតែបុព្វហេតុមិនបុព្វហេតុធម្មជាតិទេបុព្វហេតុគណៈបកហើយបុព្វហេតុបុគ្គលផ្ទាល់ខ្លួនរបស់គាត់ទៀតក៏ត្រូវការការរួបរวมដើម្បីវាយរលំរបបប្រជាដែរពីព្រោះបើរបបប្រជារលំពួកគាត់មានទូនាទីក្នុងគណៈបកពួកគាត់ក៏បានកាន់កាប់ជារដ្ឋាភិបាលកាន់កាប់នៅរដ្ឋសភាកាន់កាប់ក្រុមប្រឹក្សាគុំសង្កាត់អីក៏បែបយ៉ាងអញ្ចឹងមិនមែនការរួបរวมនេះចំណេញតែជាតិទេវាចំណេញទាំងបកហើយវាចំណេញទាំងបុគ្គលអស់លោកនឹងទៀតហើយដើម្បីអស់លោកនឹងមិនព្រមធ្វើបាទហើយគុំមានការបារម្ភអីរឿងសូនដារ៉ូអីទៅដណ្ដើមអស់លោកអត់ទេអពុលអត់ទេបញ្ជាក់មើលបងប្អូនមុខកាមេរ៉ាហ្មងថាគឺអត់មានទេបាទអត់មានទៅចង់ទៅតំណាងរាសអីណាយទេទៅអញ្ជើញចុះពីព្រោះដឹងច្បាស់ណាស់ទៅមិនរួចទេបាទទៅមិនរួចទេហ៊ុនសែនគុំប៉ុណ្ណេះហើយនោះបាទមិនទៅមិនរួចទេប៉ុន្តែត្រូវតែធ្វើដើម្បីយើងរួបរមកម្លាំងបើមិនរួបរមកម្លាំងយើងអត់អាចឈ្នះបានទេសូម្បីតែរួបរមកម្លាំងក៏យើងមិនទាន់សន្និមត់ថាយើងឈ្នះទាំងស្រុងផងហ៊ុនសែនខំប្រឹងគប់បែបយ៉ាងនិយាយខ្លួនហើយទោះបីឆ្នះឆ្នោតដែលគាត់ថាឆ្នះឆ្នោតខ្លាំងខ្លាយក៏ដោយគាត់ដឹងច្បាស់ណាស់ប្រជាពលរដ្ឋមានកំហឹងជាមួយគាត់សម្បំណាអញ្ចឹងហើយគាត់នៅខំធ្វើដំណើរទៅជួបកម្មករទៅជួបស្អីគប់បែបយ៉ាងលួងចិត្តលួងខ្លោមប្រជាពលរដ្ឋគប់បែបយ៉ាងកុំឲ្យប្រជាពលរដ្ឋម
mình cũng hăng ai ngược chô lãng và chăng nâng rồi bỏ bạch ca rồi bỏ quát dây chia rồi bỏ đại ai dòng bỏ rồi tế hơi chia rồi bỏ bầm plích bầm plan chết khả mai dương nó chân hơi xung bây giờ hôn sang có phần nhận nâng hướng ấy dương mình prân xa một kỳ kia lãng là bây rút rung cầm lăng vô cầm lăng rung cứ chỉ cầm lăng xà rốc xâm lăng xà rốc cứ cầm lăng chết nè hơi bởi xanh chỉ dương bay cứ dương bà đã chạy tầng ngọt nè chân và thiên là bắt ngày nấy xung à phải tốt đòi xa tay và thiên là bắt tim muối ban thầm tại phần năng tế gì ông pi caro prum chấm này ông pi dứt từ xa chăn thắm ấy về vì lấy khay phết mình ban là gì ác năng miền phê cày không còn vuông tại pi bảy ngày thì thấy bằng phốn sau mê ta nhằm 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 chun đồng năng chìm muốn gì ông pi dứt từ xa chăn thắm ấy làm bấy tại dứt từ xa miền rừng khác như gọi anh gì ở đấy tại rừng khác dân gì làm bấy ỏi và hai chân của chị bộ rót tiêm à rắm tiêm cầm lăng tiêm chăn tẹt tiêm tất chất của dứt không chăn thắm ấy làm bấy đô đắt đầm bay ở bọc con sài này trâu tại rồi lúc một lý nơi không chấm pipon đập buồn hàng một này thưa khất không óc chi ắt tế parama bà chân ngày nay miền tập năng tế bằng phôn sông ác quân năng sông cột chùm đẹp lý bà